សូមនមស្ការចំពោះប្រតិនៈត្រៃសូមថ្វាយង្គុំព្រះធារានិធារាគ្រប់ព្រះអង្គដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំណាស់ថាភាពនឹងលើកយកការប្រធានបတ်1ជាបញ្ហាធំដែរនៅក្នុងសង្គមរបស់យើងមិនថានៅក្នុងសង្គមយើងនេះសង្គមអាណាក៏មានដែរសង្គមអភិវឌ្ឍនៅស្រុក អាមេរ be... uh, I mean, uh, uh, ិកន right anyway? so? uh ៅកូរ៉េខាងត្បូងនៅជប៉ុនឯងក៏មានបញ្ហាផ្លូវចិត្តហ្នឹងច្រើនជាងថ្ងៃហ្នឹងខ្ញុំគណៈសុខភាពនឹងលើកយកពីមូលហេតុខ្លះៗដែលវានាំឲ្យមានអាបញ្ហាផ្លូវចិត្តហ្នឹងឡើងហើយនឹងថាតើយើងមានវិធីដោះស្រាយយ៉ាងម៉េចបងអឺ តាមពិតរឿងបញ្ហាផ្លូវចិត្តនោះវាមិនមែនកើតឡើងភ្លាមភ្លាមស្រាប់តែបាក់ស្រឹបអស់កម្លាំងអឺចង់លេបថ្នាំសម្រាប់ខ្លួនភ្លាមភ្លាមវាមិនវាមិនចឹងឯងអឺវាន្សំតិចម្ដងតិចម្ដងយូរហើយការលំបាកការស្មុគស្មាញការគិតច្រើន stress អឺ វិញ្ញាសំយូហើយ we អាចកើតនៅក្នុងគ្រួសារ we អាចកើតនៅក្នុងកលៃទៅការងារ we អាចកើតរវាងបញ្ញាប្តីប្រពន្ធអីចឹងទៅឬក៏មុខល្បលរស់ស៊ីអីចឹងហើយហើយវិញ្ញាសំយូយូយូទៅអាបញ្ហានឹងវាចេះតែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅ ហើយយើងអត់បានដោះស្រាយឬក៏យើងអត់បានដឹងថានឹងវាជាបញ្ហាដែលវាប៉ះពាល់ដល់សុខភាពផ្លូវចិត្តយើងអញ្ចឹងថ្ងៃហ្នឹងខ្ញុំការសុខភាពនឹងលើកយកពីបញ្ហាខ្លះៗមូលហេតុដែលនាំឲ្យមានវិបត្តិផ្លូវចិត្តជាទូទៅហើយនឹងតើយើងអាចមានវិធីសាស្ត្រណាខ្លះអាចជួយដោះស្រាយ ដែលខ្លួនឯងឬក៏មានប្រភពណាខ្លះដែលយើងអាចជួយស្រោចស្រង់ខ្លួនឯងអឺទៅមកគេដែលអាចធ្វើឲ្យមានបញ្ហាផ្លូវចិត្តហ្នឹងគឺកើតនៅក្នុងគួសាអាចអឺក្នុងគួសាហ្នឹងមិនសូវមានភាពតម្រិះតំនឹងល្អម៉ែអឺស្តីជេថា ឬក៏ឆ្លោះគ្នាផឹកស្រាអបរិយាកាសវាមិនមិនសូវល្អសម្រាប់ផ្លូវចិត្តយុវជននឹងជាពិសេសងាយរងគ្រោះនឹងផ្លូវផ្លូវចិត្តខ្លាំងនឹងមែនតែនហើយជួងកាទៅអាចថាពួកម្ដាយចង់ឲ្យកូនល្អប៉ុន្តែជួងកាខ្វះវិធីសាស្ត្រក្នុងការណែនាំបណ្ដេបដៅ អស្ដីបទទុះប្រៀបធៀបកូនគេចេះកូនឯងចេះដល់ចឹងវាធ្វើឲ្យគ្នាបាក់ទឹកចិត្តអឺបើឧទាហរណ៍ថាពុកម្ដាយអឺបានរៀនសូត្រគ្រាន់បើទៅគាត់អាចមានវិធីសាស្ត្រច្រើនបើពុកម្ដាយមិនបានស្វែងយល់អំពីអឺអតិពលរបស់ពុកម្ដាយចំពោះកូន អានឹងក៏អាចមានគុណធម៌ដែរបើពុកម្តាយគេល្អទៅពាក្យសម្ដីក៏គេល្អការលើកទឹកចិត្តក៏មានហើយទាំង financial support ទាំងលួយកាក់ហើយនិង emotional support ទាំងការផ្ដល់ភាពកក់ក្តៅផ្នែកផ្លូវចិត្តផ្ដល់កម្លាំងចិត្តអាចជារឿងអប់រំផ្នែកសុខភាពផ្លូវចិត្តនៅក្នុងគ្រួសារឲ្យកូន នាំកូនមកវត្តទៅកលែងធ្វើសមាធិទៅកលែងណាអញ្ចឹងទៅដូចថាធ្វើឲ្យកូននឹងបានទទួលតកអស់ទាំងផ្នែកចេញដឹងទាំងផ្នែកលួយកហើយនឹងទាំងផ្នែកចាត់កំណត់នឹងអឺធម្មថាមួយទៀតដែរវាអាចធាក់តងនឹងបញ្ហាការងារក្នុងផ្លូវចិត្តនឹងរឿងរឿងលួយកសម្ពាធរ៉ៃវធននឹងក៏ ប្រជាមកខ្លាំងណាស់ដែរចំពោះប្រទេសយើងនិងកម្ពុជាអភិវឌ្ឍន៍នឹងគេឃើញតាមអង្គការ WHO អ្នកដែលមានវិបត្តិភ័យច្រើននៅក្នុងប្រទេសក្រីក្រនិងប្រទេសកម្ពុជាអភិវឌ្ឍន៍ដោយសារវាមានបញ្ហាសេដ្ឋកិច្ចនឹងអទំនាក់ទំនោរនៅក្នុងការងារឧទាហរណ៍ថាចំណាយនិនទាឈ្នានីសស្អប់និយាយដើម WHO ទៅកន្លែងធ្វើការងារ มันសើត្រូវគ្នាអានឹងក៏នាំឲ្យមានវិបត្តដែរអឺមួយទៀតតែគិតថា២រឿងការប្រៀបធៀបបញ្ហាសម្ពាធសង្គមម្ដងអានឹងឧទាហរណ៍ថាឧគេមានឡានឧគេមានផ្ទះឧគេមានទូរស័ព្ទល្អ iPhone ចុងយើងវាអត់បាននឹងវាដូចថាកកហល់វាអនណាវាមិនល្អដូចគេ ហើយអ្នកខ្លះទៅចង់បានចង់បានច្រើនហួសហេតុដល់ពេលវាមិនបានទៅវាធ្វើឲ្យបាក់ទឹកចិត្តនឹងដែរអានឹងក៏ជាបញ្ហាដែលយើងគួរឆែកមើលខ្លួនឯងដែរយើងរសនៅក្នុងសង្គមយើងត្រូវការរស់ឲ្យបានប្រហាក់ប្រហែលគេប៉ុន្តែកុំឲ្យយកគេមកប្រៀបធៀបដើម្បីធ្វើឲ្យផ្លូវចិត្តខ្លួនឯងនឹងមានបញ្ហាតរៀនចេះអឺ រានរីរាយនឹងអ្វីដែលគ្រូអាចអាចរកបានអានឹងទើបមិនសូវកាត់ទុកខ្លាំងហើយជាងណណអ្នកនឹងមិនមិនជាក្រទ្របសម្បត្តិអីទេប៉ុន្តែវាសម្លឹងឃើញខ្ពស់ពេកទៅហើយមិនបានដូចគេក៏មានបញ្ហាដែរឬក៏ថាចង់បានអានឹងខ្លាំងគិតថាអានឹងជោគជ័យដល់វាមិនជោគជ័យទៅក៏វាធ្វើឲ្យមានបញ្ហាខ្លាំងដែរឧទាហរណ៍ថា ប្រឡងសង្ឃឹមថាជាប់ហើយវាមិនបានទៅក៏ខុសធ្នាក់មានបញ្ហាផ្លូវចិត្តនឹងដែរអញ្ចឹងវាតល់ថាឲ្យជីវិតនឹងវាអញ្ចឹងវាមានពេលខ្លះបានវាមានពេលខ្លះមិនបានអានឹងវាជារឿងធម្មតាយើងមិនអាចអឺខ្វាត់យើងមិនអាចបង្កប់បានអញ្ចឹងរៀនទទួលស្គាល់ការពិតវាធូរស្បើយដែរអញ្ចឹងរឿងរស់ស៊ីទទួលទានយើងចង់បានចង់មានប៉ុន្តែបើរោបានប្រមាណឲ្យចេះរីករីងនឹងអ្វីដែលយើងអាចរកបាននឹង អមាចំនួនទៀតមួយចំណុចទៀតដែលអាចធ្វើឲ្យមានបញ្ហាផ្លូវចិត្តដែរឧទាហរណ៍ថាការបាត់បងកូនជីវទីស្រឡាញ់ម្ដាយជីវទីស្រឡាញ់សងសាប្ដីប្រពន្ធអីចឹងទៅហើយដូចថាវាជួនកាលទៅវាវា shock វាវាហួសពីការស្មារតីយើងសង្ឃឹមថាអញ្ចេះហើយវាត្រូវចុះវិញសង្ឃឹមថាបានគ្នាវាប្រពាត់គ្នាសង្ឃឹមថាកូននិងប៉ានសុខភាពល្អរួច យូរៗវែងសពកូនទៅមុនគោះឋានបាក់ជើងបាក់ដៃចឹងទឹកចិត្តហ្នឹងវាធ្លាក់ទៅចឹងហើយប៉ិ່ນហ្នឹងវាតលឲ្យយើងរៀនត្រៀមខ្លួនណាអាហ្នឹងក្នុងធေါ်លោកឲ្យចេះពិចារណាឲ្យបានរួយរួយកុំឲ្យយើងលុំកុំឲ្យយើងវង្វេងថាអូអញមិនអីទេស្អីស្អីជីវិតល្អរហូតដល់ពេលបាត់បង់ទៅវាគោះឋានណា ចឹងប្រអងឲ្យយើងពិចារណាអ្វីៗក៏អាចកើតឡើងអ្វីៗក៏អាចប្រែប្រួលទៅបាននេះវាជារឿងធម្មតានៃជីវិតបើកើតឡើងអានឹងយើងត្រូវតែទទួលស្គាល់អញ្ចឹងយើងមិនអាចឧទាហរណ៍ថាកូនស្លាប់ទៅចாมันអាចទៅគាស់ខ្មោចកូនឲ្យមករស់វិញបានទេធម្មជាឧទាហរណ៍ថាបែកបាក់ព្រាត់ប្រះក្បត់គ្នាអីចឹងបើយើង ព de ួមអាសិកដីទុកនឹងមានក្នុងចិត្តវាកើតទុក្ខកណ្ណយុចឹងតែរឿងដោះស្រាយមួយម៉ាត់ចឹងវាមិនមិនមិនហើយតែប៉ុណ្ណឹងគ្រាន់តែនេះជាផ្នែកមួយនៃការនៃមូលហេតុដែលនាំឲ្យមានវិបាតផ្លូវចិត្តទេគ្រូឋណៈបាត់បងរស់ស៊ីខាអីចឹងតែមួយចំណុចទៀតដែលនាំឲ្យមានបញ្ហាផ្លូវចិត្តដូចគឺជំងឺផ្លូវកាយជាប្រចាំអានឹងក៏ធ្លាប់ឃើញដែរក្នុងសង្គមយើង អងៃឈឺយូរពេកទៅលែងចង់រស់ចង់កលេបថ្នាំសម្រាប់ខ្លួនអីចឹងទៅអឺឬក៏អ្នកនឹងធ្លាប់វះកាត់អឺប្រសូតវត្តឬក៏ធ្លាប់វះប្រមាតវះស្អីស្អីជឹងទៅការវះកាត់ហ្នឹងក៏ធ្វើឲ្យបុគ្គលហ្នឹងមានស្ថានភាពផ្លូវចិត្តហ្នឹងរៀងឆេវឆាយជាងមនុស្សសាមញ្ញធម្មតាហើយនឹង បោកជាមួយនឹងការប្រើប្រាស់ថ្នាំមួយចំនួនប្រើប្រាស់ថ្នាំមួយចំនួនក៏អាចធ្វើឲ្យផ្លូវចិត្តនឹងមិននឹងដល់ដោយមនុស្សសាមញ្ញជួនដែរឧទាហរណ៍បើអ្នកដែលហូបថ្នាំមួយគេយូរយូរទៅរាងផាំងផាំងអឺរាងសើសើអីចឹងក៏មានដែរក្នុងបណ្ដាសុខភាពធ្លាប់ជួបដែរអញ្ចឹងការហូបថ្នាំមួយចំនួនហ្នឹងក៏អាចធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តរបស់យើងដែរហើយនឹងអឺការហូបចុកហូបចុក អឺបើសន្តិយុទ្ធទេយើងអត់មានបាឡិនអត់មានហោប្រសាច់ phong បលែ phong ហើយនឹងហោជួនកាវាមានជាតិគីមីចូលទៅពីទីទិព្វធ្វើឲ្យទីងធងមីងមើងអញ្ចឹងទៅក៏វាអាចដែរអឺមួយចំណុចមួយសំខាន់ដែលធ្វើឲ្យយើងមានបញ្ហាផ្លូវចិត្ត ក្នុងវ័យបន្ទាប់មកនោះគឺថាយើងអត់បានរៀនវិធីអប់រំចិត្តនឹងពីក្មេងមកយើងឆេវឆាវយើងអន្សោមឧបនិស្ស័យមួម៉ៅអន់ចិត្តតូចចិត្តគេនិយាយមិនបានម៉ែនិយាយប៉ះឆាវព្រមប្រៅដូចតាមជួចិត្តគេហៅគេហៅមនុស្សដែលងាក់ងោច្រើនអូនសន្សំឧបនិស្ស័យងាក់ងោឆេវឆាវច្រើនណាស់ អានឹងធ្វើឲ្យងាយកើបវិបត្តិផ្លូវចិត្តក្នុងពេលខាងមុខច๊ะអញ្ចឹងបានការសន្សំឧបនិស្ស័យល្អថ្មាឃើញខ្មែរយើងមានទម្លាប់មួយឧទាហរណ៍ថាកូននៅទូទូចឹងយាយដាក់បាតឲ្យប្រកេនប្រសំអូសាធូអូជំរាបសួរអូចែកដាក់ទៀនឲ្យនៅនេះចែកឲ្យនៅនោះអាហ្នឹងជាការបណ្ដុះនិស្ស័យល្អឲ្យក្មេងហ្នឹងមានទឹកចិត្តត ęcz ចេះចែករំលែក សិករស្រឡាញ់នឹងតាំងពីក្មេងមកប៉ិនការអប់រំនឹងវាដាច់រយៈនៅពេលដែលកូននឹងចូលរៀនថ្នាក់បឋមសិក្សាឬក៏អនុវិទ្យាល័យអាតំនាក់តំនងបណ្តុះនិស្ស័យល្អនឹងវាបាត់ទៅអាស្មារតីនឹកឃើញតែបើឧទាហរណ៍ថាវាដាច់ឆ្ងាយពីផ្ទះយាយតាម៉ែអ៊ើទម្លាប់ឲ្យដាក់បាតនឹងមកវាត្រូវមកបន្តការអប់រំនៅក្នុងសាលាទៀតអំពីការអប់រំផ្លូវចិត្តនឹង បូតាតាលោកគ្រូអ្នកគ្រូណាំកូនសិស្សមកវត្តអឺស្ដាប់ព្រះសំងឲ្យវត្តរៀនធ្វើសមាធិអឺអានការអប់រំផ្លូវចិត្តអីអីរៀនមានសកម្មភាពចេះជួយចេះស្រឡាញ់យោចិត្តទុកដាក់គ្នាអានឹងអានឹងអានឹងធ្វើឲ្យបណ្ដោះនិស័យល្អហ្នឹងបន្តមកទៀតមកប៉ុន្តែយើងយើងវាមិនសូវបានយកចិត្តទុកដាក់ស្ថានភាពយើងវានៅក្រីក្រណឹក មិនទាន់ដល់ដល់ឥឡូវនេះវាដល់ពេលដែលត្រូវពិចារណាអំពីបញ្ហាផ្លូវចិត្តហ្នឹងពីព្រោះវាជាគ្រោះថ្នាក់មួយបើទោះជាយើងមានទ្របសម្បត្តិមានការអប់រំច្រើនប៉ុន្តែបញ្ហាផ្លូវចិត្តហ្នឹងនៅតែមានច្រើនខ្ញុំក៏បានថាភាពជួបច្រើនមែនតើនៅក្នុងប្រព័ន្ធ Facebook ហ្នឹងក្តីនៅជួបជាក់ស្ដែងក្តីនៅវត្តនៅតាមកន្លែងដែលទៅចូលរួមអប់រំហ្នឹងអឺអញ្ចឹងខ្ញុំក៏បានថាភាព ស so yeah. ារបសិនខែកមកវិញអំពីមូលហេតុដែលធ្វើឲ្យយើងមានបញ្ហាផ្លូវចិត្តមួយបរិថារស់នៅក្នុងគូសាក្នុងគូសាឆ្លោះគ្នាបកកាយមិនសូវយល់ចិត្តគ្នាជេគ្នាផឹកអីអីចឹងទៅធ្វើឲ្យប៉ះពាល់ជាពិសេសដល់យុវជនមានបញ្ហាពីគូសាបើគូសានឹងມັນបានរៀបចំខ្លួននេះបានល្អ អត់តំនាក់តំនងក្នុងគូសាតំនាក់តំនងក្នុងការងារបើចំណ ائد ដន្ទាឈ្នាននេះចាក់ចុចអេអូចអានឹងគ្រូថ្នាក់ដល់សុខភាពផ្លូវចិត្តវាអត់សុបាយអាថ្នាធាត់ជួបជួបជួបឯបានបានលើកចំណុចនឹងមកជួបលោកគូប៉ែតក៏មានលើកចំណុចនឹងមកដែរមួយទៀតរឿងសម្ពីតហេរញ្ញវត្ថុគូសាជាពាក់លុយគេវល់វល់អញ្ចឹងវាទឹបវាតឹងដល់វាតឹងវាធ្វើឲ្យជ្រោះបកែកគ្នាមួយទៀតរឿងបញ្ហាក្នុងសម្ពីតសង្គមឧទាហរណ៍ថា ខឿនគេមានខឿនគេបានចឹងចេះតែប៉ង្គទៅដល់ទៅវាមិនបានវាមួយម៉ៅវាតុកសិចចឹងទៅអាហ្នឹងក៏ជាចំណុចមួយដែលធ្វើឲ្យយើង stress ដែរហើយមានវិបត្តិផ្លូវចិត្តហើយនឹងការចង់បានហួសហេតុដល់ចង់បានហើយវាមិនបាននឹងវាវាក្តៅអាហ្នឹងចឹងបានត្រូវត្រូវចេះប្រាប់ខ្លួនឯងថាស្អីស្អីមិនចេះតែបានដោយចិត្តទេមួយចំណុចទៀតរឿងការបាត់បង់បងប្អូនឬក៏ ប្រពន្ធកូនឬក៏សងសាបែកបាក់គ្នាទៅក៏នាំឲ្យមានវិបាកផ្លូវចិត្តនឹងដែរខួរឆ្នាក់អីចឹងទៅមួយរយទៀតរឿងជំងឺផ្លូវកាយឈឺយូរពេកក៏មានវិបាកដែរហើយនឹងការមួយចំណុចទីការប្រើប្រាស់ធម៌មួយចំនួនក៏នាំឲ្យស្ថានភាពផ្លូវចិត្តមិនធឹងដែរហើយនឹងមួយចំណុចមួយដែលសំខាន់គឺការសន្សំឧបនិស្ស័យมันល្អតាំងពីដើមមកជុចចិត្តញ័យចង់ទៅឆ្នះជុចចិត្ត អឺជាវឆាវអនចិត្តអឺងෝង ngoi អីច្រើនសំអបអនុស័យចំណែននន្ទាឈ្នាននេះអានឹងក៏ចិត្តចង្អៀតអីយ៉ាងណាយូយូទៅវានាំឲ្យមានវិបាកហើយការហូបចុកអឺការគេងអានឹងក៏គួរថ្នាក់ដែរសម័យបច្ចុប្បន្ននេះអឺបើយើងប្រើ Facebook social media អីច្រើនពេកគួរថ្នាក់ដល់ផ្លូវចិត្តណាខ្ញុំគណនអាភាព มันໃສ່ຈະបានប្រើប្រមាណនេះបិទថាខ្លួនឯងបង្ហោះវីដេអូអីច្រើនមែនប៉ុណ្ណេះมันมันចង់ឲ្យខ្លួនឯងលួងនៅក្នុងការប្រើប្រាស់เทคโนโลยีនឹងខាងពេលយេតកាណាហ្នឹងវាវាយលុកខួរក្បាលយើងវាធ្វើឲ្យយើងវក់នឹងវាហ្នឹងគ្រោះថ្នាក់ដែរអញ្ចឹងថាតែយើងអាចមានវិធីសាស្ត្រអីឧទាហរណ៍ថាបើយើងវាជ្រុលជាកើតហើយវាស្មុខវាស្មាញវាឌីមិនលក់វាមួម៉ៅវាភ័យវាប្រូចបារំ អោវាតុកស៊ីកវាវល់វាមិនងថាគិតស្អីចាប់ពីណាទៅណាអាហ្នឹងអាថ្មាត់ថារឿង family support ការជួយឧបត្ថម្ភផ្នែកស្ទេស្មាតដៃពីគ្រួសារសំខាន់មែនតើនៅពេលដែលកតសម្គាល់ថាមនុស្សនឹងមានបញ្ហាមិននិយាយស្ដីឬក៏ឆាវឆាវហូសខុសពីធម្មតាកតសម្គាល់ថាមនុស្សនឹងអាចមានបញ្ហា អើចាប់ផ្ដើមអឺជួយស្រមូលផ្លូវចិត្តកុំឌឺកុំដងកុំធ្វើឲ្យអ្នកនឹងក្តៅកំហាយអញ្ចឹងបានបើឧទោថាមនុស្សម្នេមានបញ្ហាបញ្ញាផ្លូវចិត្តមិនមែនព្យាបាលតាមនុស្សម្នេនឹងព្យាបាលទាំងអស់គ្នានៅក្នុងខួរសានឹងធ្លាប់មានអ្នកមកវត្តអឺម៉ែនឹងគាត់ឆេវឆាវហើយគាត់មានវិបាកផ្លូវចិត្តហើយដល់កូនអត់ដឹងកូននឹងចេះតាយធ្វើឲ្យម៉ែឈឺឈឺដូចឆ្កែដែរ អ្នកដែលធ្វើឲ្យក្តៅជាងគេគឺអ្នកនៅក្បែរហ្នឹងឯងតែអញ្ចឹងអាថ្មាត់បើចង់ព្យាបាលវាទាល់តែទាំងគ្រូសាសមកនិយាយគ្នាប្រាប់គ្នាអញ្ចឹងទៅអាហ្នឹងទៅធ្វើឲ្យស្ថានពិភពផ្លូវចិត្តរបស់អ្នកហ្នឹងមិនសូវមានបញ្ហាហើយបញ្ហាមួយទៀតដែររឿងអឺរឿងប៉ াস ផอร์ตរបស់សុខភាពផ្លូវចិត្តរឿងសម្រាតែសម្រាមិនបានគូសធ្នាក់គូសធ្នាក់ខ្លាំងមែនតើហ្មងអញ្ចឹងអឺ ដំណ្លបរកពេលវេលាគេនឹងឲ្យငើបនឹងឲ្យស្មើគ្នានឹងតាម4 8កំណត់មកពីធ្លាប់អានគឺថាកំណត់ពេលគេនឹងឲ្យនឹងឲ្យឲ្យទៀងពេលកុំឲ្យយុបដាច់យុបម៉ោង1ម៉ោង2លេង Facebook នេះនោះនេះនោះខួខបានឹង YouTube ទៅវាលែងប្រជាបានហើយគំហបក្កែឬក៏តែមុនពេលចូលផ្សារហើយ អឺបន្ទប់យើងរៀងត្រជាកលមមហើយបတ်ភ្លើងកុំប្រើទូរស័ព្ទណាប្រើទូរស័ព្ទនឹងនាំឲ្យមានបញ្ហារឿងគេអត់លក់ពីព្រោះចាំងរហូតមកឲ្យធ្វើឲ្យភ្នែកយើងខួរក្បាលយើងប្រាប់ខ្លួនឯងថាពេលនេះជាពេលថ្ងៃដល់ពេលនេះជាពេលថ្ងៃវាអត់ព្រមទេចេះដោយសារយើងប្រចាំងភ្លើងនឹងនៅនឹងភ្នែកយើងរហូតចឹងតាមកូនប៉ែតគេអត់ឲ្យយើងយកភ្លើងទូរស័ព្ទនឹងមកប្រចាំង នៅនឹងភ្នែកទីមុនគޭនឹងវាធ្វើឲ្យគޭមិនលក់អឺអាចហាត់ទានធ្វើសមាធិស្តាប់ធូរអីចឹងក៏អាចនាំឲ្យចិត្តវាស្ងប់វាឆាប់គេងលក់ដែរអឺហាត់ប្រានហាត់ប្រានក៏អាចជួយឲ្យគេងឆាប់លក់ដែរហើយវាជារឿងមួយដ៏ជំនួយដល់សុខភាពមែនតែនអឺថ្នាំធ្លាប់ជួបឬក៏ប៉ែតឲ្យធ្លាប់ជួបអ្នកជំងឺ គាត់ដល់ពេលគាត់បាក់ចិត្តគាត់ស្មុកគាត់តុកសិចគាត់ស្ទេស្ទេនៅផ្ទះហ្នឹងហើយអត់ព្រមចេញដើរទៅនេះទៅនោះអីទៅគឺថាស្មុកនៅផ្ទះហ្នឹងហ្មងហើយតែស្មុកនៅផ្ទះហ្នឹងចាប់ហើយអឺវាពូពូវាហឺងដើរស្រីអត់ចេញទេតែកាលណាមើលតិញជាងរហូតអញ្ចឹងវាត្រូវមានពេលដើរទៅនេះទៅនោះត្រូវមានពេលត្រូវពលឺថ្ងៃខ្លួននេះយើងហ្នឹងស្បែកយើងវាត្រូវកា ចូលទៅមើលធម្មជាតិទៅនៅពិខុសសងឯងត្រូវដើរចូលក្នុងព្រៃដើរអញ្ចឹងទៅអញ្ចឹងវាបែកញើសទៅវាមើលឃើញអារម្មណ៍ផ្សេងៗនៅប្លែកពីអាផ្សោកផ្សោកនៅផ្ទះហ្នឹងទៅវាធ្វើឲ្យធូរស្បើយណីដែរការហាត់ប្រាណនេះសំខាន់សម្រាប់ព្រះសង្ឃលោកមានបੰងបាតមួយហើយនិងលោកដើរច្រំពីរនៅសល់ហាត់ប្រាណលោកនៅសល់តែពីរហ្នឹងឯង ប ẩn តែដើរតាមខ្ញុំថាពីអានអត្ថបទរបស់ BBC មានអឺសារពាយោខ្លាំងមែនតើព្រមតែដើរ30នាទីក្នុងមួយថ្ងៃក៏បានឬក៏ជីកកងអឺហូបចុកទៀងពេលវេលាហើយហូបរបស់ណាដែលមានផលប្រយោជន៍ដល់សុខភាពវិបានច្រើនអឺបើមានបញ្ហាផ្លូវចិត្តគុំគុំលាក់តុ មានមិត្តភក្តិណាដែលយើងទុកចិត្តជួយបង្ហាត់បង្ហាញប្រាប់ថាខ្ញុំមានចេះចេះចេះប៉ិនរកអ្នកណាដែលយើងទុកចិត្តដែលគិតថាគាត់អាចជាទីប្រឹក្សារបស់យើងល្អទៅមានបញ្ហាអីទៅនិយាយទៅបង្ហាញទៅប្រាប់ទៅឲ្យបើទៅមនុស្សដែលមិនល្អវាអាចវានាំរឿងដល់យើងវិញអឺហើយៗកុំកុំលាក់គំគិតថា គ្រាន់តែជួយអញបានទេចប់ហើយជីវិតអញសូនសុងអាហ្នឹងតែយើងគិតចឹងអាហ្នឹងគ្រោះថ្នាក់ហើយអឺមកចំណុចទៀតអឺស្មានគិតថាបើមានពេលបានស្តាប់ការអប់រំណែនាំជាប្រចាំអឺជាធម្មទេសនាជាការអប់រំផ្លូវចិត្តអាហ្នឹងផ្សំជាមួយនឹងការខ្សែគប់មនុស្សត្រូវមនុស្សណាល្អមនុស្សណាណែនាំយើងឲ្យបានដើរក្នុងផ្លូវត្រូវអីចឹងទៅ អឺហើយនៅក្នុងសាលាឬក៏ក្នុងក្រុមហ៊ុនមួយមួយគួរតែមានអាកន្លែងមួយសម្រាប់សម្រាប់ជាកັບពិគ្រោះយោបល់ខ្ញុំក៏បានធ្វើមករយៈពេលក្រោយនេះឃើញមានច្រើនក្រុមហ៊ុនក៏គេនិមន្តទៅចូលរួមអា កម្មវិធីសមាទិឬក៏ការអប់រំបុគ្គលិកអីនឹងទាំងស្ថាប័នរដ្ឋទាំងស្ថាប័នឯកជនជាចំណែកមួយល្អណាស់ខ្ញុំក៏ណ่าលើកទឹកចិត្តឲ្យទាំងសាលារៀនក្តីទាំងក្រុមហ៊ុនទាំងផ្នែករដ្ឋអីខ្ញុំក៏ធ្លាប់ទៅដែរមនុស្សភីนครบาลនៅខេត្តស្វាយនេះហើយនឹងតាមក្រសួងក៏មានធ្លាប់ទៅដែរហើយក៏លើកទឹកចិត្តឲ្យមានការចូលរួមចរើនទៀតមានប្រសាងចរើនអង្គដែលអាចជួយបាន ហើយនឹងអឺសមាធិជួយធ្វើឲ្យផ្លូវចិត្តរបស់យើងរឹងប៉ឹងដែរដូច stress ច្រើនហ្នឹងដូចថាយើងអត់ចិត្តរបស់យើងវាអត់នឹងណោចិត្តរបស់យើងចេះតាលវើលវីភាំងភាំងគេហៅបើໃຄហៅបលឹងអត់នៅក្នុងខ្លួនដល់បលឹងអត់នៅក្នុងខ្លួនវាវាវាយូយូទៅវាដាក់ទៅនៅផ្ទះគេអាបលឹងហ្នឹងវាដាក់ទៅនៅដើមពូគេយូយូទៅខូចខូចចិត្តដែរ អឺហើយវាមិនមកវាចេះតែដើរចឹងទៅប្រ꽌វាមិនបានអឺហើយនឹងការវឹកហាត់ចម្រើនសតិស្មារតីជាប្រចាំសមាធិគូនឹងសតិស្មារតីឧទាហរណ៍ថាយើងមានសតិក្នុងការរសនៅនឹងជាប្រចាំគុំអោយរសនៅតាំងភਿੰភਿੰភ្លេចភ្លាំងភាន់ផ្រាំងអាហ្នឹងមិន มันស្រួលឯងខូចខូចស្មាតដៃប៉ះនឹងត្រូវមានកន្លែងមានគ្រូណែនាំធ្វើសមាធិអីអីចឹងទៅខ្ញុំគាត់ថាវាមានកម្មវិធីនៅវត្តនិគុដវត្តគុលតឹងនេះថ្ងៃអាទិត្យម៉ោង3ដល់ម៉ោង5កន្លះមានកម្មវិធីសមាធិហើយនៅពេញក៏មានដែរនៅភោជនីយដ្ឋានរតនគិរីនៅជាប់ អឺបាជីស្ថានជាអប់រំ NAE នឹងក៏មានដែរថ្ងៃអាទិត្យម៉ោង2ដល់ម៉ោង4ហើយនឹងថ្ងៃច័ន្ទពីម៉ោង6ដល់ម៉ោង7កន្លះពេលយប់អឺអានឹងមានវគ្គធ្វើសមាធិដើម្បីជួយរំងាប់ផ្លូវចិត្តខ្ញុំគិតថាថ្ងៃក្រោយបើមានអឺកន្លែងមានរៀបចំឲ្យបានស្រួលទៅយើងមានរៀបចំធ្វើឲ្យបានល្អចឹងទៅហើយ អភិក្រឹះយុបល់ជាមួយនឹងអ្នកដែលមានជំនាញលោកគ្រូប៉ែតផ្នែកចិត្តសាសអហ្នឹងត្រូវសុំយុបល់ពីគាត់អញ្ចឹងវាមានមានការព្យាបាលព្យាបាលព្យាបាលខាងក្នុងផ្នែកពធូរស្ដាប់យល់លះបងការកានការហួងហែងការភ័យព្រួយអ បារម្ភរឿងแถវដែលមិនទាន់មកដល់ពេកអ៊ីចឹងហ៊ានលះតែអាណាហ៊ូហើយបោះចោលតែចាប់ទៅព្រមនឹងក៏មិនសិភិសំពងក៏មិនម្លឹកម្លើកច្រើនពេកចាប់ហើយរឿងមកមិនទាន់មកចាំស្អែកចាំជួបវិញរឿងៗនឹងវាមិនទាន់មកដល់ផងចាំចាំស្អែកចាំជួបវិញហើយបានមានចិត្តតេជៈចិត្តស្ងប់ល្អទៅហើយនឹងផ្សំជាមួយនឹងការប្រារプラះថ្នាំពិគ្រយបាល់មួយលោកគូពេទ្យប្រការប្រារプラះថ្នាំ អឺជួយសម្រួលអារម្មណ៍ប៉ណ្ណការប្រាប់ថាធ្នាំច្រើនពេកយូរពេកក៏អាចមានបញ្ហាដល់សុខភាពដែរវាព្រោះអាយុយូរទៅគូកបាយើងវាស៊ាំនឹងធ្នាំហ្នឹងធ្លាប់ដាក់មួយកន្លះគ្រាប់ឬក៏មួយភៀក4គេងលក់យូរយូរឡើងពាក់កណ្ដាលយូរយូរឡើង3ភៀកយូរយូរឡើងដល់មូលហើយអាចគេងលក់ទេហើយតែអាចគេងលក់ថែមអានឹងបញ្ហាមែនទែនគូកបាអញ្ចឹងផ្សំគ្នាទាំងសុខភាពទាំង ការអប់រំខ្លួនអាជាសរុបមកវិញចេះបើឧទាហរណ៍ថាមានបញ្ហាផ្លូវចិត្តអាចង់ជូនជីយបលថាកុំត្រូវត្រូវតែផ្លាស់ប្ដូរអាយប័តរសនៅឧទាហរណ៍ថាធ្លាប់តុកស៊ិកស្មុកនៅក្នុងកន្ទប់អត់ចេញតាអត់និយាយស្ដីអីត្រូវដូរគុំគុំនៅនឹងមានពេលដើរទៅក្រៅមានពេលជិះកង់មានពេលជួបជាមួយមិត្តភក្តិដែលល្អល្អមានពេលចូលរួមសមាគមគមិធីនេះគមិធីនោះចឹងទៅចឹង ឲ្យដូរអរិយប័តឧទាហរណ៍ថាហូបចុកនឹងគឺថាហូបឲ្យទៀងពេលហូបអាហារដែលដូចថាមានជីវជាតិគ្រប់គ្រាន់សម្រាប់ចិញ្ចឹមរាងកាយហាត់ប្រាណអញ្ចឹងកុំកុំស្មួកស្មឿនៅកណាថាភិទធ្លាប់ជួបអ្នកដែលមានវិបត្តិវាខ្លះស្មួកស្មឿទុនステហើយអានោះអានោះវាអត់ប្រមដូរឲ្យទៀងទៅនៅអញ្ចឹងយើងដូរឲ្យត្រួយចេះហើយហើយនឹងការ ជួយគាំទ្រពីក្រុមគ្រូសាស្ត្រមិត្តភក្តិនៅជំនួយខ្លួនអ្នកខ្លះទៅអត់អត់យល់ថាគ្នាមានវិបាកផ្លូវចិត្តនេះចេះតែឌឺដងបន្ថែមហ្នឹងគ្រូធ្នាក់មែនតែនអាហ្នឹងដូរអាយបតរស់នៅចូលរួមសកម្មភាពនៅក្នុងសង្គមការសិក្សារៀនសូត្រចិត្តចូលរួមពីគ្រូយបល់សួរយបល់យកធនសម្បិលជុងអាហ្នឹងវាត្រូវការជួយទាំងទាំងគ្រូសាស្ត្រជួយទាំងធនពេទ្យ ជួយទាំងសតិបញ្ញាសမာណីហើយនឹងអឺជួយខ្លួនឯងខ្លួនឯងនឹងត្រូវរឹងប៉ង់ថាអញអញអាចទៅមុខរួចអញឆ្លងរឿងនឹងបានអានឹងទៅយើងអាចអឺព្យាបាលខ្លួនឯងបានបើអញ្ចឹងទេយើងធ្លាក់ឲ្យហើយធ្លាក់ពិបាកពិបាកនឹងអ្នកជួយបានណាស់បើយើងមិនប្រងើបខ្លួនឯងហើយបើឧទ័យយើងមានក្រុមការងារដែលអាច ជួយគ្នាបានហ្នឹងយើងដូចថាចងគ្នាដើម្បីអ្នកណាដែលមានវិបត្តមានក្រុមជួយអញ្ចឹងទៅអាហ្នឹងក៏ជាចំណែកមួយល្អគុំអស់គ្នាអស់ទីពឹងបើក្រុមហ្នឹងតើលយើងទុកចិត្តដែរថាជាមនុស្សដែលអាចរក្សាអាចកម្បាំងអីបានអញ្ចឹងទៅហ្នឹងតើមានការជួយ support គ្នាហើយខ្ញុំក៏ថាពីនឹកឃើញតាការជួបរួម អបរំនៅតាមសាលាពីក្មេងមកហ្នឹងក៏ជារឿងមួយល្អអាទាំងមិនមិនមែនគ្រាន់តែថាទៅនាំក្មេងទៅធ្វើសមាធិអីប៉ុណ្ណឹងបានការសឹកដោយថាបញ្ចូលកម្មវិធីអបរំរឿងខ្លីរឿងនីតិធានគំរូជីវចောင်းហ្នឹងថាពីថ្ងៃមុនបានជួបខាងក្រុមហ៊ុនជីបម៉ងដែរគាត់មានទឹកចិត្តស្រឡាញ់ចိုးចិត្តក្នុងការអបរំហ្នឹងហើយក៏គាត់មាន អះចិត្តចូលរួមជួយឲ្យអាត្មាសប្បាយចិត្តទាំងធ្វើខតទូនកំណូរយុវជនហើយនឹងអឺរឿងខ្លីរឿងសវតវីមយើងនឹងផាំងប្រែងធ្វើទៅទៀតនៅក្នុងឆ្នាំ2019នេះហើយសង្ឃឹមថានឹងមានបណ្ដាក្រុមហ៊ុនផ្សេងផ្សេងទៀតក៏ចូលរួមដើម្បីចូលបញ្ជិរិបការអបរំផ្នែកផ្លូវចិត្តដល់សង្គមរបស់យើងឲ្យមាន ការយឺតទុកដាក់ហើយនឹងរក្សាសុខភាពផ្លូវចិត្តឲ្យបានល្អទាំងអស់គ្នានេះជាចំណែកខ្លះៗដែលខ្ញុំបានថាពីជួបរួមខ្នងពេលថ្ងៃនេះបាទអគុណចាន់និមន្តពលាស្វែងគុំរៀងចាន់ពលា